រយៈពេល10ឆ្នាំចុងក្រោយរាប់ពីខែកក្កដាឆ្នាំ2014មកដល់ខែកក្កដាឆ្នាំ2024នេះកងទ័ពអាកាសកម្ពុជាបានជួបឧបទ្វីហេតុធ្លាក់ចំនួន2លើកបណ្ដាលឲ្យយោធាចំនួន7រូបបាត់បង់ជីវិតនិងម្នាក់រងរបួសភេសជ្ជៈកីឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាលើកទី1គឺនៅវេលាម៉ោង 9:30 នាទីព្រឹកថ្ងៃទី14ខែកក្កដាឆ្នាំ2014គឺមានឧបទ្វីហេតុធ្លាក់ឧធំភិកចៈយោធាបានកើតឡើងកាលនោះអំឡុងពេលវឹកវើអវយាកាសយាននិកឧធំភិកចៈយោធាម៉ាក់79បានធ្លាក់ចូលទៅក្នុងរណ្ដៅដីមួយកន្លែងក្នុងសង្កាត់ព្រៃសរខណ្ឌដង្កោរាជធានីភ្នំពេញបណ្ដាលឲ្យយោធាជាន់ខ្ពស់5រូបនៃកងទ័ពអាកាសបាត់បង់ជីវិតនិងម្នាក់ទៀតរងរបួសលើកទី2គឺនៅថ្ងៃទី12ខែកក្កដាឆ្នាំ2024ឧធំភិកចៈម៉ាក់79បានបាត់ការតាក់ទងនៅតំបន់ជួរភ្នំក្រវាញខេត្តពោធិ៍សាត់តាមផែនការហោះហើរគឺឧធំភិកចៈយោធាមួយគ្រឿងនេះបានចាក់ចេញពីទីបញ្ជាការទ័ពអាកាសកម្ពុជានៅរាជធានីភ្នំពេញនៅវេលាម៉ោង 11:00 គោលដៅឆ្ពោះទៅតំបន់ថ្មដានិងខេត្តពោធិ៍សាត់ក្នុងគោលបំណងវឹកវើសមត្ថភាពអវយាកាសយាននិកដោយគ្រងត្រឡប់មកទីបញ្ជាការទ័ពអាកាសវិញនៅវេលាម៉ោង 2:00 រសៀលតាមក្រសួងការបរទេសកម្ពុជាក្នុងពេលហោះហើរដល់តំបន់ជួរភ្នំក្រវាញក្នុងខេត្តពោធិ៍សាត់ដែលនាពេលនោះអាកាសធាតុកំពុងតែអាប់អួរនិងមានភ្លៀងធ្លាក់ឧធំភិកចៈយោធាមួយគ្រឿងនេះក៏បាត់ការតាក់ទងពីទីបញ្ជាការទ័ពអាកាសកម្ពុជាបន្ទាប់ពីបាត់ការតាក់ទងក្រសួងការបរទេសបានបញ្ជូនកងកម្លាំងរុករកទៅទីតាំងដែលបានបាត់ការតាក់ទងជាបន្ទាន់ការរុករកធ្វើឡើងទាំងកម្លាំងថ្មើរជើងរុកព្រៃលើដីនិងតាមរយៈដ្រូននិងឧធំភេកចៈរុករកពីលើអាកាសក្រោមស្ថានភាពអាកាសធាតុដ៏អាប់អួរក្រុមកងកម្លាំងរុករកចម្រុះបានប្រឹងរុករកយ៉ាងសស្រាក់សស្រាំក្រោមការចូលរួមពីសំណាក់អភិបាលខេត្តពោធិ៍សាត់លោកខុយរីដានាយឧត្តមសេនីយ៍ឥតសរ័តលោកទេសរដ្ឋមន្ត្រីគុនគីមប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយនិងលោកឧបនាយករដ្ឋមន្ត្រីក្រសួងការពារជាតិលោកទាសីហានិងសម្ដេចធិបតីនាយករដ្ឋមន្ត្រីកម្ពុជាចំណាយរយៈពេល17ថ្ងៃក្រោមអាកាសធាតុត្រជាក់ភ្លៀងចុះអាប់និងមេឃបើកថ្ងៃគឺនៅថ្ងៃទី29ខែកក្កដាវេលាម៉ោង 1:34 នាទីរសៀលកំពុងរករកពីលើអាកាសតាមឧធំភិកចៈបានរកឃើញទីតាំងដែលឧធំភិកចៈបានធ្លាក់នៅត្រង់ចំណុចភ្នំយ៉ាវយ៉ៃឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់ប៉ុន្តែភ្លាមៗមិនទាន់ដឹងថាប្រធានក្រុមហោះហើរនិងអាកាសយាននឹកនៅមានជីវិតឬយ៉ាងណាឡើយព្រោះអ្នករុករកពីលើអាកាសមិនអាចចុះទៅទីតាំងផ្ទាល់បានពោលគឺបានត្រឹមបន្ទាបឧធំភិកចៈមើលពីលើបំណោះដោយប្រកលភារកិច្ចនេះឲ្យក្រុមថ្មើរជើងដែលស្ថិតនៅចម្ងាយពីទីតាំងធ្លាក់ប្រមាណ 1,000 ម៉ែត្រជាអ្នកចូលទៅដល់ទីតាំងសិនក្រោយទទួលបានទីតាំងធ្លាក់ហើយក្រុមអ្នករុករកដែលនៅមិនឆ្ងាយពីទីតាំងបានសម្រុកសម្ដៅទៅទីតាំងធ្លាក់ក្នុងពេលទៅដល់ទីតាំងជាអកុសលក្រុមអ្នករុករកបានប្រទះឃើញសាកសពអាកាសយានិកខេងឆៃយុទ្ធស្លាប់នៅលើកៅអីឧធំភិកចៈដែលធ្លាក់នោះក្រោមរូបភាពមានសម្លៀកបំពាក់យោធាគ្របពីលើមុខសាកសពការស្លាប់របស់លោកខេងឆៃយុទ្ធក្នុងសភាពបែបនេះក្រុមអ្នករុករកបានសន្និដ្ឋានថាប្រធានក្រុមហោះហើរគឺលោកសុនផ្លាអ្នករស់រានមានជីវិតបន្ទាប់ពីឧធំភិកចៈធ្លាក់ជាអ្នកយកសម្លៀកបំពាក់ទៅគ្របលើសាកសពលោកខេងឆៃយុទ្ធដែលស្លាប់ភ្លាមៗក្រោយពីរកឃើញសាកសពលោកខេងឆៃយុទ្ធម្នាក់ហើយកម្លាំងរុករកបានបន្តស្វែងរកលោកសុនផ្លាម្នាក់ទៀតក្រោមក្តីសង្ឃឹមថាលោកនៅមានជីវិតការរុករកបានផ្អាកនៅពេលយប់ចូលមកដល់លុះមកដល់ព្រឹកថ្ងៃទី30ខែកក្កដាកម្លាំងរុករកបន្តសកម្មភាពជាថ្មីនៅវេលាម៉ោង 10:30 នាទីព្រឹកក្រុមអ្នករុករកបានប្រទះឃើញសាកសពលោកសុនផ្លាដែលស្ថិតនៅចម្ងាយប្រមាណជា210ម៉ែត្រពីទីតាំងឧធំភិកចៈដែលបានធ្លាក់